ចាក់ចេញពីវੰដាចូលកល اسي ភ្លាមសង្ហាខ្ល้ายជាគ្រូបងវង្សផ្លែរហូតដល់តនច័ន្ទសីមាលွမ်းមាត់ថាបងប្អូនជាទីគោរពរាប់អានសង្ហាចូលកល اسي ដែលជាផលិតកម្មយ៉ាឥឡូវនេះគឺត្រូវបានលើកសង្ហាឲ្យខ្ល้ายជាគ្រូបងវង្សដែលបងវង្សអ្នកដែលមិនតនចេះអ្នកចេះល្មមល្មមដើម្បីឲ្យមានសមត្ថភាពខ្ល้ายទៅជាអ្នកសិល្បៈនិងបំរើការងារនៅក្នុងផលិតកម្មនេះតែម្ដង នៅមួយរយៈចុងក្រោយនេះផលិតកម្មកលសីនាវត្រាបានផ្ដល់ឱកាសឲ្យយុវជននិងយុវនារីដែលមានសមត្ថភាពជាបន្តបំទอมជួយនឹងករណីការទៅចូលរួមវគ្គហាត់នឹងដើម្បីខ្ល้ายទៅជាតារាចម្រៀងខ្ល้ายទៅជាអ្នកតະតាំងនិពន្ធដល់អាចារ្យប្រចាំផលិតកម្មកលសីនាវត្រានឹងក្នុងនោះផងដែរសម្រាប់តារាល្បីល្បី ដែលក compong តែត្រូវបាននឹងអ្នកនិពន្ធល្បីល្បីត្រូវបានក្លាស៊ីស្រូបយកទៅបានបង្ហាញអំពីការពេញចិត្តនឹង compong តែចូលរួមបង្កើតនៅទស្សនវិជ្ជាថ្មីជាពិសេស compong តែជួយធ្វើឲ្យក្លាស៊ីខ្ល้ายទៅជាផលិតកម្មដែលលំដាប់ខ្លាំងមួយដែល compong តែប្រគល់ប្រជែងវិស័យចម្រៀងនៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយរហូតមកទុននឹងពេលនេះយើងងាកមកមើលក្រនតែសង្ឃាយចូលទៅដល់ភ្លាម តតូវបានក្នុងការកោតសរសើរអំពីតារាស្រីនៅក្នុងផលិតកម្មកលសិលគឺកញ្ញាតនច័ន្ទសីមាដែលបងកឲ្យមានការចាប់អារម្មណ៍នឹងកោតសរសើរយ៉ាងខ្លាំងដូចនៅក្រុមអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់កញ្ញាតនច័ន្ទសីមាដែលនាងកំពុងតែមានការកោតសរសើរ នឹងពេញចិត្តយ៉ាងខ្លាំងក្រោយពេលដែលសង្ហាចូលកលសិណវត្រាកាលពីពេលថ្មីថ្មីកន្លងតនេះសង្ហាបានសាងកំហុសដោយអចេតនាធ្វើឲ្យបົດចម្រៀងរបស់វ៉ាន់ដាដែលជាមិត្តสนิทสนานបំផុតរបស់ខ្លួនត្រូវបានបែកធ្លាយហើយដឹងដោយរឿងនេះឬយ៉ាងណានោះគឺលោកក៏បានសម្រេចចិត្តលុយឈប់ពីផលិតកម្មបារមីនឹងផ្លាស់ប្ដូរត្រឡប់ចូលកលសិណវត្រាតែម្ដងសង្ហាបានប្រកាសកាលពីពេលថ្មីថ្មីនេះថា ខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នានិងបងប្អូនសិល្បករទាំងអស់ផងដែរខ្ញុំបាទនំច័ន្ទរតនៈហៅសង្ហាបានសម្ដែងរួមដំណាលជាមួយនឹងកលសិនិវត្រាតែមួយក្បត់ចាប់ពីពេលនេះតទៅដែរបានសម្ដែងលាយឈប់ពីសិល្បៈនិងផលិតកម្មបារមីដែលសំឡាញ់វាន់ដាមកបំពេញតួនាទីជាអ្នកនិពន្ធបទភ្លេងរបស់ផលិតកម្មកលសិនិវត្រាផ្ដាច់មុខហើយកងត្រា ជាអ្នកចម្រៀងរបស់ខ្ញុំនៅផលិតកម្មបារមីនឹងត្រូវបានចប់នៅក្នុងឆ្នាំនេះហើយលាហើយខ្ញុំបានសរសេរម្សិលមិញគឺគោបំណងតែមួយគាត់គឺខ្ញុំចង់បង្ហាញនៅទំនួខុសត្រូវរបស់ខ្ញុំរវាងក្រុមហ៊ុនចាស់ដែលខ្ញុំបានបង្កឲ្យមានកំហុសដោយអាចចេតនាឲ្យខ្ញុំបានពេញចិត្តចូលរួមសហការតាមវិធានការរបស់ក្រុមហ៊ុនបារមីច្បាស់ចែង យ៉ាងណាក៏ដោយគឺជាការកត់សម្គាល់ក្រោយពេលដែលឈប់ពីផលិតកម្មបារមីផ្លាស់ប្តូរមកកលសិនិណវត្រាมันយូប្រមាណស្រាប់តែលោកខ្ល้ายទៅជាគ្រូបង្រៀនផ្នែកតែម្ដងនឹងជាក់ស្ដែងណាអ្នកអង្គាលែងនិណវត្រាក៏បានបង្ហោះរូបថតគ្រូបង្រៀនមួយចំនួនអមដោយសារបញ្ជាក់នៅក្នុងថ្ងៃទី20ខែវិច្ឆិកាថាដើម្បីបង្កើននូវចំណេះដឹងធនធានមនុស្សនៅក្នុងស្រុកប្រគល់ប្រជែងជាមួយនឹងទីផ្សារបរទេស កលសីនវត្ត្រាសូមផ្តល់អាហារូបករណ៍100%ដល់ប្អូនអូនសិក្សាជំនាញផលិតបតភ្លេងនៅទីផ្សារអន្តរជាតិដែលមានអ្នកបង្វឹកដូចឆ្នាំនៅកម្ពុជាដូចជា DJ Chea, Timbo Tree និងសង្ហាពេលរៀនចប់នឹងទទួលបានការងារពីក្រុមហ៊ុនតែម្ដងផ្តល់ឱកាសជូនជាអតិថិជននិងវគ្គដំឡើងគឺឲ្យ DJ បម្រើការងារតាមក្លឹបទាំងអោះនិងក្រុម DJ តាមក្លឹបទាំងអោះបានដាក់ពាក្យរៀននៅវគ្គនេះនិងមានឱកាសរៀនជាមួយនឹងគ្រូបងវកបរទេសតៃប៊ុនថែមនៅពេលខាងមុខនឹងអាចមានឱកាសគឺคล้ายទៅជាតារាច្រៀងនិងអ្នក rapper នៅក្លាស៊ីណាវ័ត្រាទី2คล้ายជាអ្នកនិពន្ធបទភ្លេងប្រចាំផលិតកម្មក្លាស៊ីណាវ័ត្រាទី3คล้ายទៅជាបុគ្គលិកពេញម៉ោង ឬក្រៅម៉ោងដើម្បីទទួលបានព័ត៌មានបន្ថែមអាចទាក់ទងតាមលេខទូរស័ព្ទ016 35 49និង95នៅងាកមកមើលตอนច័ន្ទសីមាក្រៅពេលដែលឃើញតារាចម្រៀងស្រីជួមមុខរបស់ផលិតកម្មក្លាស៊ីក្រៅពេលដែលឃើញគ្រូបង្វឹកឆ្នាំខាងលើនេះក៏បានរ loan មកថាគ្រូសង្ហាអញ្ចឹងរៀនឆាប់ចេះមកមករៀនជុំគ្នាដោយចំណព័ត៌មាននេះមានប្រណាំង ដើម្បីទទូលបានដល់ពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា